ស្វែងយល់អំពីការបង្កើតម៉ូតូដំបូងបង្អស់ទម្រង់បានជាយានយន្តសម្រាប់ឲ្យប្រជាជននៅលើពិភពលោកប្រើប្រាស់ដល់ពេលសពថ្ងៃនេះម៉ូតូឬខ្មែរយើងហៅថាទោចក្រយានយន្តត្រូវបានឆ្លងកាត់ការបង្កើតការរចនានិងការអភិវឌ្ឍជាច្រើនដំណាក់កាលនិងច្រើនសម័យកាលតើការបង្កើតនិងការអភិវឌ្ឍទោចក្រយានយន្តនេះបានឆ្លងកាត់រឿងរ៉ាវយ៉ាងណាខ្លះនៅឆ្នាំ1885វិស្វករជនជាតិអាល្លឺម៉ង់ម្នាក់គឺលោកហ្គោតលែដាមលើបានបញ្ចូលកង់ទៅនឹងម៉ាស៊ីនដាដោអ៊ូស្មាន់ដើម្បីបង្កើតជាម៉ូតូដំបូងបង្អស់មួយដែលមើលទៅវាមានលក្ខណៈស្រដៀងទៅនឹងរូបរាងម៉ូតូសម័យនាពេលបច្ចុប្បន្នក៏ប៉ុន្តែទោះជាយ៉ាងណាលោកដាមលើគ្រាន់តែជាស្ថាបនិកម្នាក់នៅក្នុងចំណោមស្ថាបនិកជាច្រើនអ្នកទៀតដែលបានធ្វើការលើគម្រោងស្រដៀងគ្នានេះតែប៉ុណ្ណោះក៏ព្រោះតែនៅប៉ុន្មានទសវត្សរ៍មុនការបង្កើតរបស់លោកគឺមានលោក Sylvester Roper ដែលជាវិស្វករជនជាតិអាមេរិកម្នាក់ទៀតក៏បានបង្កើតកង់ដែលដោយម៉ាស៊ីនចំហាយទឹកមួយបែបនេះផងដែរនៅឆ្នាំ1884ការរចនាម៉ូតូដែលមានកង់3ដំណើរការដោយប្រេងសាំងក៏ត្រូវបានបង្ហាញដោយបុរសជនជាតិអង់គ្លេសម្នាក់ទៀតគឺលោក Edward Butler រហូតមកដល់ទសវត្សរ៍ឆ្នាំ1890ការអភិវឌ្ឍទោចក្រយានយន្តមួយនេះក៏កាន់តែមានភាពប្រសើរឡើងហើយការផលិតក៏បានកើនឡើងខ្លាំងក្លានៅសហរដ្ឋអាមេរិកនិងទូទាំងទ្វីបអឺរ៉ុបក្នុងនោះផងដែរក្រុមហ៊ុនជាច្រើនដូចជាក្រុមហ៊ុន Indian and Harley Davidson ដែលមានវត្តមាននៅពេលបច្ចុប្បន្ននេះបានឈានចូលទីផ្សារផលិតម៉ូតូតាំងតែពីឆ្នាំ1900មកម្លេះហើយបានអភិវឌ្ឍធម្មពលល្បឿនភាពរឹងមាំរបស់ម៉ូតូព្រមទាំងទទួលបានការគ្រប់គ្រងជាលំដាប់ចំណែកនៅតំបន់អាស៊ីនាពេលបច្ចុប្បន្នជាពិសេសនៅតំបន់អាស៊ីអាគ្នេយ៍ក្រុមហ៊ុនដែលឈានមុខគេនៅក្នុងការផលិតម៉ូតូនោះគឺក្រុមហ៊ុន Honda, Suzuki និង Yamaha ជាដើម